ចម្រើនពរញាតិញោមនៅក្នុងថ្ងៃនេះអឺញោមប្រុសពេញហួរគាត់មានសទ្ធាបានជាវជាឈុតគ្រឿងបំពងសម្លេងសម្រាប់ដាក់តម្កល់ប្រើប្រាស់នៅក្នុងវត្តអង្គកៅឧត្តមហើយក្នុងនោះយើងអត់មានតែមីក្រូអត់មានអីខាងក្រៅតែសម្រាប់ក្នុងសាលាធម្មសភាយើងនេះគឺឈុតតែម្ដងហើយក្នុងនោះមានឧបករណ៍នេះចំនួន6គ្រាប់មាន AM មាន mixer មានអីទៅជាឈុតតែម្ដងញាតិញោមសម្រាប់ប្រើប្រាស់នៅក្នុងកម្មវិធីបុណ្យកឋិនទាននៅថ្ងៃខាងមុខអញ្ចឹងសូមប្រកាសណាញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាអនុមោទនាហើយចាំតាមដានមើលតិចទៀតនៅពេលដែលយើងរៀបចំឲ្យរួចរាល់ពាក់តាមជ្រុងជ្រុងសាលាឆាន់រួចរាល់ហើយនឹងបង្ហាញញាតិញោមថាតើមានសម្លេងនឹងបរោះឬក៏ងាយស្ដាប់គ្នាប៉ុណ្ណាបងអញ្ចឹងចាំតាមដានទស្សនាទាំងអស់គ្នាញាតិញោមសូមអរគុណអរគុណ សម្បល់ថ្លាល្អរូបស្អាតសង្ហាសុសន្តានណាមានត្រង់ទ្រាយល្អសុសន្តានណាមានត្រង់ទ្រាយល្អ បានទៅសោយសុខក្នុងទេវឋានយូរឆ្នាំណាស់បានចាក់ឋានបន្តអស់បុណ្យចុតិយើងមិនក្រីក្រសោយសុខបន្តយំខ្ពងខ្ពងអើយសោយសុខបន្តយុ